អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសុខពិសីរដូវភ្ជុំបិណ្ឌធ្វើបុណ្យមិនក្រំ7វត្តដើម្បីឧទ្ទិសជូនអ្នកម្ដាយចាកញ្ញាពិតជាកូនល្អមែនតើឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសុខពិសីបានក្រុងឈុតប្រពៃណីយ៉ាងស្រស់ស្អាតទៅធ្វើបុណ្យជាបន្តបន្ទាប់នៅរដូវបុណ្យភ្ជុំបិណ្ឌឆ្នាំនេះក៏ដូចជាឆ្នាំមុនៗផងដែរ ដើម្បីឧទ្ទិសកុសលផលបុណ្យជូនអ្នកមានគុណរបស់នាងដែលបានលាចាកលោកទៅពិសេសគឺអ្នកម្ដាយជាទីស្រឡាញ់របស់នាងគឺអ្នកស្រីរស់សុគន្ធារីបានទទួលមរណភាពកាលពីខែមេសាឆ្នាំ2008ក្នុងឧបទ្វហេតុគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិលេខ4 តារាចម្រៀងសាន់ដេរូបនេះធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងថាក្នុងរដូវបុណ្យភ្ជុំបិណ្ឌនាងទៅវត្តធ្វើបុណ្យចាប់ពី7វត្តឡើងទៅគឺជារៀងរាល់ឆ្នាំតែម្ដងក្រុមគ្រួសារសុខពិសីមិនដែលរំលឹងពីការគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យម្ដាយរបស់នាងទទួលមរណភាពចូលនាងដល់2ឆ្នាំទៅហើយនោះទេព្រោះខ្លាចប៉ះពាល់អារម្មណ៍នាងខណៈកំពុងសំងំព្យាបាលរបួស ហើយមុននឹងដឹងការពិតថាម្ដាយស្លាប់នោះពិសីត្រូវបានសាច់ញាតិរបស់នាងកុហកជាច្រើនខែថាម្ដាយនាងទៅព្យាបាលរបួសនៅស្រុកក្រៅលុះដឹងការពិតពិសីរត់តែរន្ធត់ហើយពេលខ្លះនាងមានអារម្មណ៍តូចចិត្តខ្លាំងណាស់តែត្រូវបានក្រុមគ្រួសារនិងមិត្តភ័ក្ដិលួងលោមទើបនាងអាចរឹងមាំរហូតមកដល់ពេលនេះ សូមបញ្ជាក់ផងដែរថាសុកពិសីកើតនៅថ្ងៃទី19ខែធ្នូឆ្នាំ1949កៅសឹមនៅក្រុងតាខ្មៅខេត្តកណ្ដាលមានន័យថាឆ្នាំនេះនាងមានអាយុ30ឆ្នាំហើយឪពុករបស់ពិសីមានឈ្មោះថាសុកហេងអាយុ53ឆ្នាំជាមន្ត្រីទាហានចំណែកម្ដាយមានឈ្មោះថារស់សុគន្ធារីបានស្លាប់ពិសីមានបងប្អូន3នាក់ស្រីម្នាក់នាងគឺជាកូនទី2 កម្ពុជា165គីឡូក្រាមក្រៅពីសម្រុកទៅវត្តនៅរដូវបុណ្យភ្ជុំនេះពិសីក៏ធ្លាប់នាំយកអំណោយទៅចែកជូនតាមមណ្ឌលកុមារកំព្រាមួយចំនួនផងដែរស្របពេលដែលអាជីពចម្រៀងរបស់នាងនៅសាន់ដេនៅតែស្ថិតក្នុងចំណោមតារាចម្រៀងស្រីឈានមុខគេហើយថែមទាំងត្រូវប៉ាន់ស្ពតធំធំទៀតផង ដោយឡែករឿងរៀបការវិញពិសីមិនតាន់កំណត់ថ្ងៃពេលមីលេណាអុយល្អដើម្បីលាភិបនៅលីវទេបើទោះបីជានាងប៉ះស្នេហ៍ថៅកែសាន់ដេលោកឡាយសុកចម្រើនជាចរើនឆ្នាំក្តីចាសុកពិសីពិតជាកូនល្អខ្លាំងណាស់ចាប់តាំងអំពីអ្នកម្ដាយទទួលមរណភាពទៅអោយតែដល់រដូវភ្ជុំបិណ្ឌនេះគឺទៅវត្តមិនក្រំ7វត្តនោះទេ ដើម្បីឧទ្ទិសកុសលផលបុណ្យជូនដល់អ្នកម្ដាយដែលបានចែកឋានទៅកាលពីឆ្នាំ2008កន្លងទៅចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា